ជំរាបសួរពងម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Samsung មួយគ្រឿងពងម៉ែបងប្អូនដែលវាមានបញ្ហាជាប់ Google Account ហើយសម្រាប់ Samsung មួយគ្រឿងនេះដែរគឺយើងធ្វើការដោះ Google Account ជាមួយនឹងកម្មវិធី Unlock Tool ពងម៉ែបងប្អូនសម្រាប់កម្មវិធី Unlock Tool យើងគឺងាយស្រួលដោះដែរពងម៉ែបងប្អូនយើងវាមាន function Samsung មានអីយ៉ាងយើងស្រួលងាយស្រួលក្នុងការដោះដែរទេតែឥឡូវយើងកុំឲ្យរងចាំយូរយើងទៅទស្សនាអំពីវីដេអូដោះទាំងអស់គ្នាឥឡូវយើងសាកជំហានដំបូងសិនពងម៉ែបងប្អូនគឺយើងសាកជំហានដំបូងគឺយើងដោតទូរស័ព្ទនឹងមកហើយយើងយកកន្លែង Samsung នេះហើយបន្ទាប់មកនៅលើទូរស័ព្ទយើងចុចថយឲ្យដល់នេះឲ្យដល់កន្លែងនេះពងម៉ែបងប្អូនបន្ទាប់មកគឺយើងចុចអាហ្នឹងមកហើយយើងចុចផ្កាយធុងជ្រូក0ផ្កាយធុងជ្រូកណាផ្កាយធុងជ្រូក0ផ្កាយធុងជ្រូកអត់ចាញ់ទេពងម៉ែបងប្អូនអានេះបើសិនជាចាញ់កន្លែងហ្នឹងយើងអាចដោះនេះកន្លែងនេះបាននេះវាតម្រូវឲ្យចុចនេះផ្កាយធុងជ្រូក0ផ្កាយធុងជ្រូកនេះហើយយើងយកហ្នឹងមកឥឡូវយើងសាកល្បងម្ដងទៀតណាតើវាធ្វើការដោះបានអត់ហើយសម្រាប់ Samsung model នេះគឺ A05 ពុកម៉ែបង A05 សម្រាប់ model នេះហ្នឹងហើយពុកម៉ែបងពេលដែលចុចអាហ្នឹងអត់បានមានន័យថាការដោះតាមហ្នឹងយើងគឺអត់បានទេហ្នឹងហើយពុកម៉ែបងឥឡូវយើងទៅធ្វើការដោះតាមមួយរបៀបទៀតមួយរបៀបហ្នឹងគឺអត់បានទេអានេះយើងគ្រាន់តែជាការធ្វើតេស្តទេពុកម៉ែបងឥឡូវយើងទៅធ្វើមួយរបៀបទៀតណាយើងចូលក្នុងកន្លែងនេះមកយើងវាយ Samsung A05 បន្ទាប់មកគឺយើងយកកន្លែងនេះហើយយើងយកIra SOP ហ្នឹងមកបន្ទាប់មកគឺយើងធ្វើការបិទទូរស័ព្ទរបស់យើងពុកម៉ែបងយើងធ្វើការបិទទូរស័ព្ទយើងមកហើយយើងចុច volume 2នេះពុកម៉ែបងយើងចុចឲ្យជាប់ហើយយើង connect USB ចូលណាមកឥឡូវយើងសាកធ្វើទាំងអស់គ្នាឥឡូវទូរស័ព្ទបានបិទរួចរាល់ហើយគឺយើងចុច volume 2ហ្នឹងឲ្យជាប់ហើយយើង connect USB នេះពុកម៉ែបងអញ្ចឹងពេលដែលទូរស័ព្ទស្គាល់ទៅនឹងកុំព្យូទ័រកម្មវិធី Unlock Tool វានឹងចាប់ remove កូដដៃហ្នឹងឯងពុកម៉ែបងសម្រាប់ Samsung វាយើងធ្វើបាន3 4របៀបរបស់វាដែរពុកម៉ែបងតែសម្រាប់មួយរបៀបទៅមួយរបៀបគឺយើងធ្វើការធ្វើដោយពីចំណុចស្រួលទៅមុនណាពុកម៉ែបងគឺយើងឈប់ធ្វើឲ្យចំណុចពិបាកសិនឥឡូវសម្រាប់ទូរស័ព្ទនេះគឺធ្វើត្រូវចំណុចនេះគឺត្រូវហើយពុកម៉ែបងអញ្ចឹងយើងទៅធ្វើការ activate វាមើលតើការដោះ Google account យើងគឺបានជោគជ័យ 100% អត់ហ្នឹងហើយពុកម៉ែបងឥឡូវការដោះ Google account អំបញ្ញមិញយើងធ្វើការដោះរួចរាល់ពុកម៉ែបងអ្វីដែលនៅបន្តទៀតគឺយើងធ្វើការ activate ម៉ាស៊ីនវាតឥឡូវយើងទៅធ្វើការ activate ម៉ាស៊ីនទាំងអស់គ្នានេះភាសាពុកម៉ែបងយកភាសាណាក៏បានដែរពុកម៉ែបងយើងអត់ជាបញ្ហាទេកន្លែងហ្នឹងតែខ្ញុំយកអង់គ្លេសមកហើយបន្តមកពុកម៉ែបងធ្វើការចុច start វាមកហើយសម្រាប់ទូរស័ព្ទនេះគឺយើងដក SIM ចេញមកពុកម៉ែបងពេលដែលដោះ Google account ហើយគឺយើងមិនបាច់ connect SIM ទៀតទេវាងាយស្រួល activate ម៉ាស៊ីនណាយើងចុចតាមហ្នឹងមកចុចទៅតាមអ្វីដែលទូរស័ព្ទហ្នឹងគេទៀមទៀងមកយកកន្លែងនេះមកគេមកពុកម៉ែបងយើង skip ទៀតមកយកនេះមកអញ្ចឹងសម្រាប់ Google account ដែលយើងចុចបានប៉ុណ្ណឹងគឺវាបានដោះបានជោគជ័យពុកម៉ែបងហើយយើងអត់ភ្ជាប់អ៊ីនធឺណិតហ្នឹងយើងចុចទៅបានតែបើសិនជាការជាប់ Google account ពីមុនគឺអត់ដាក់អ៊ីនធឺណិតគឺចុចអត់បានទៅមុខដូចអញ្ចឹងណាពុកម៉ែបងអញ្ចឹងសម្រាប់ model Samsung A05 នេះគឺរបៀបដោះ Google account តាមរបៀបហ្នឹងពុកម៉ែបងយើងធ្វើការដោះតាមពីរបៀបងាយទៅមុនទៅដំបូងយើងដោះតាមធុងជ្រូកតាម function ដំបូងគេបន្តមកគឺយើងធ្វើការចុច reboot បើសិនវាអត់បានទេពុកម៉ែបង Samsung គឺវាមានមួយរបៀបទៀតនេះរបៀបនេះពុកម៉ែបងយើងធ្វើការដោតខ្សែហ្នឹងតែសម្រាប់វីដេអូហ្នឹងខ្ញុំអត់សូមអត់និយាយពីហ្នឹងឯងយើងគ្រាន់តែបង្ហាញពីរបៀបវាមានច្រើនរបៀបរបស់វាតែហ្នឹងវាត្រូវរបៀបងាយស្រួលដែរទេសម្រាប់ Samsung A05 ហ្នឹងមកឥឡូវយើងមកមើលវីដេអូយើងវិញហ្នឹងហើយពុកម៉ែបងសម្រាប់វីដេអូដោះ Google account Samsung A05 គឺមានតែប៉ុណ្្នឹងឯងពុកម៉ែបងជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយទៀតអរគុណជំរាបលា